ទរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍ជាថ្មីជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងលោកចនារណានបានអះអាងថាមិនបារម្ភរឿងលុយកាក់ជំពាក់មិនសងពេលថតខ្សែភាពយន្តឲ្យផលិតកម្មមហាហង្សជាកពិតទស្សនិកជនធ្លាប់តែឃើញផលិតករវ័យក្មេងលោកចនារណានដឹកនាំសម្ដែងខ្សែភាពយន្តខ្នាតធំនានាខណៈនេះពិតជាពិសេសមែនទែនដោយលោកបានសម្រេចចិត្តចូលរួមសម្ដែងភាពយន្តឲ្យផលិតកម្មមហាហង្សរឿងថ្មីដែលលោកសម្ដែងឲ្យផលិតកម្មមហាហង្សនេះគឺមានចំណងជើងថាកៅអីចុងក្រោយសម្ដែងជាតួសះស្លាយ៉ាងណាមិញទោះបីជាកាលពីពេលកន្លងទៅមានការចុះផ្សាយនានាពីការរកម្មរកុសរឿងបើកលុយយឺតថ្លៃថតរវាងតួសម្ដែងនឹងផលិតកម្មមហាហង្សក្តីតែបើងាកមកលោកចនារណានហាក់មិនបានបារម្ភច្រើននោះទេព្រោះលោកប្រាប់ថាគ្រាន់តែចុះកុងត្រាថតខាងផលិតកម្មមហាហង្សបើកប្រាក់ក៏ឲ្យ 50% ទៅហើយដូច្នេះលោកមិនបានបារម្ភអ្វីទាំងអស់ថ្លែងប្រាប់សារព័ត៌មានយើងកាលពីពេលថ្មីៗនេះលោកចនារណានបាននិយាយប្រាប់ពីមូលហេតុដែលចូលសម្ដែងរឿងឲ្យផលិតកម្មមហាហង្សយ៉ាងដូច្នេះថាជាការពិតមូលហេតុដែលលោកសម្រេចចិត្តចូលសម្ដែងឲ្យផលិតកម្មមហាហង្សដោយសារតែផលិតកម្មនេះមានឈ្មោះល្បីក្នុងប្រទេសកម្ពុជានិងជាផលិតកម្មដ៏ធំមួយបើងាកមករកស្នាដៃវិញគឺរឿងភាគច្រើនរបស់ផលិតកម្មនេះអាចទទួលយកបានហើយមានទស្សនិកជនគាំទ្រច្រើនដូច្នេះទើបលោកសម្រាប់ចិត្តចូលសម្ដែងតែម្ដងពេលពាន់ទៅនឹងរឿងលុយកាក់ថ្លៃថតលោកមិនមានក្តីបារម្ភទេដោយសារតែលោកទទួលបានការងារពីផលិតកម្មមហាហង្សតែខាងផាត់មុខ effect និងសម្ដែងតែប៉ុណ្ណោះហើយខាងផលិតកម្មបានបើកប្រាក់ឲ្យលោក 50% ឬមានតែបើកឲ្យមុនថតក៏មានផលិតកម្មគាត់ក៏ផលិតកម្មមួយដែលវាមានក្នុងស្មារតីដែលគេថាបានហើយបាក់តែមួយទីសិតជាតែជាជាងថាទៅរឿងទៅអីផងក្រោយអូអត់មានបញ្ហាទៅតောင်းព្រោះខ្ញុំតែទទួលតាដល់ស្រួលណាតែតាខ្ញុំក៏ការងារខ្ញុំទទួលបានគាត់មានខាតទៅពេកនៃអត់ពេកហ្នឹងអឺហើយនឹងដើរទូអញ្ចឹងខ្ញុំមានទីអញ្ចឹងណាខ្ញុំជាមួយខ្ញុំអត់មានបញ្ហាស្អីព្រោះតាដល់ការកម្រិតកូនពេលដែលខ្ញុំទទួលការងារគាត់ថាយើងទៅដល់ប្រាក់ចា៎ 50% តាមកងប្រាណហើយយើងអាចបាន 50% មួយយើងគាត់ដល់ឲ្យលុយយើង 50% តែដល់ទៅចាប់គាត់មកឲ្យខ្ញុំរួមទៅសម្រាប់ខ្ញុំគឺអត់ដែលឃើញគាត់មានបញ្ហាមួយរបស់ផងទេយើងទៅឲ្យលុយមុនទៅកាន់ខ្ញុំដូចអត់មានបញ្ហាដូចចាក់របស់ទាំងនេះប្រៀបបានទៅនឹងទស្សនីយភាពប្លែកអារម្មណ៍មួយសម្រាប់ទស្សនិកជនដែលឃើញលោកចនារណានសម្ដែងឲ្យផលិតកម្មមហាហង្សហើយលោកចនារណានក៏បានបង្ហាញក្តីសង្ឃឹមថានៅក្នុងខ្សែភាពយន្តមួយនេះនឹងទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនព្រោះ fan នៅក្នុងបណ្ដាញសង្គមមានភាពភ្ញាក់ផ្អើលច្រើនពេលឃើញវត្តមានរបស់លោកនៅក្នុងរឿងរបស់ផលិតកម្មមហាហង្សពួកគេកំពុងតែរង់ចាំក្នុងការសម្ដែងរបស់លោកព្រោះពេលកន្លងទៅលោកក៏ធ្លាប់សម្ដែងដែរតែបានផ្អាកមួយរយៈខណៈឥឡូវក៏ចូលសម្ដែងវិញថាតើមានអ្វីប្លែកអារម្មណ៍សម្រាប់ទស្សនិកជនមានរំភើបទៅខ្ញុំថាដែរព្រោះថាតាមរយៈយើងតែលោកគាត់ឃើញខ្ញុំខ្ញុំអស់អីហ្នឹងក៏រំខានដែរអញ្ចឹងគាត់ថាគាត់ជាគាត់ចង់ទៅចាំមើលកាត់តែខ្ញុំម្ដងទៀតតែខ្ញុំតែហើយកាលនេះខ្ញុំតែថាខ្ញុំប្រហាក់មកពីដែរអញ្ចឹងណាគាត់ចង់ទៅខ្ញុំតែឡើងទៅបើងាកមកការសម្ដែងនេះដដែលលោកចនារណានបន្ថែមថាបើប្រៀបធៀបការសម្ដែងរឿងឲ្យផលិតកម្មផ្សេងនិងដឹកនាំរឿងផ្ទាល់សម្រាប់លោកគ្មានអ្វីខុសប្លែកទេព
េលដឹកនាំត្រូវដឹងចរិតលក្ខណៈគ្រប់តួហើយបើសម្ដែងវិញគឺគិតតែអត្តចរិតខ្លួនឯងគឺរួចរាល់និងគ្មានអ្វីពិបាកសម្រាប់លោកនោះទេជាចុងក្រោយលោកចាណារ៉ូណាន់បានថ្លែងអំណរគុណដល់ទស្សនិកជនដែលតែងតែគាំទ្ររាល់ស្នាដៃរបស់លោកតាំងពីដើមរហូតមកជាពិសេសការលើកទឹកចិត្តលោកក្នុងវិស័យសិល្បៈហើយលោកក៏សន្យាជាមួយទស្សនិកជនថានឹងខិតខំព្យាយាមរកអ្វីដែលថ្មីដើម្បីកំដរអារម្មណ៍ទស្សនិកជនបន្តទៀតយើងរំតាសម្រាប់ខ្ញុំគឺជាអនុសាសន៍ខុសនោះតើនឹងព្រោះថាពេលដែលយើងដឹកនាំគឺយើងចូលក្នុងតួអង្គមួយទៅក្នុងតួអង្គ10ទៅក្នុងខ្សែរឿងគឺយើងត្រូវចេះសម្ដែងនិងបញ្ចូលតួអង្គរបស់យើងទៅក្នុងទាំង10យើងត្រូវដើរតួទាំង10តួអង្គសម្រាប់ការដឹកនាំក្នុងរឿងរបស់យើងសម្រាប់ការសម្ដែងគឺយើងតបតទៅលើតាតចរិតគឺនឹងតារៈធារតារៈខ្វះតួអង្គរបស់យើងចំនួនអញ្ចឹងទៅមានអត់ថាមានអ្វីបាយក៏មានអត់ទៅខុសនឹងឆានដែរខ្ញុំទីចុងក្រោយគឺខ្ញុំមានតអរគុណប្រតិបត្តិជនដែលគាត់តែតាំងតប្រើកម្លាំងចិត្តនិងលើកទឹកចិត្តហើយតែតំពោសណាហើយរបស់ខ្ញុំហើយទីតាំងនេះគឺគាត់ទន្ទឹងរង់ចាំដល់ស្នាដៃថ្មីថ្មីរបស់ខ្ញុំបន្តទៀតណាហើយខ្ញុំមានតែសន្យាមួយទីប្រតិបត្តិជនអរគុណទៅខំប្រឹងប្រែងហើយអរពីសមត្ថភាពប្រອບតាមបាត់ទឹកនិងទីតារបស់ខ្ញុំតាំងពីនៅជាមានត្រង់ប្រែងសម្រាប់អស់ស្មាតទី